នៅទីនេះមកផ្ដុំគ្នាជាមួយប្រភេទស្តេកតាំងពីស្តេកសាច់គោស្តេកសាច់មាន់បូករួមជាមួយនឹងស្តេកសាច់ជ្រូកទៀតហ៎តែចំពោះតម្លៃនៅទីនេះអាចនិយាយបានថាមិនថាយើងញ៉ាំអាហារថ្ងៃត្រង់ឬមួយក៏អាហារពេលល្ងាចទេអាចហៅបានថាគឺជាតម្លៃសមរម្យហើយសារថាបើនិយាយទៅដល់ស្តេកសាច់មាន់នឹងវិញគឺមានសាច់មាន់រហូតដល់2ដុំមានតាំងពីបាយមានតាំងពី French fry សាឡាត់ក្នុងនឹងតម្លៃត្រឹមតែ1000 $4ទេក្នុង1000ដែលគេរៀបចំឲ្យនឹងមានតាំងពីផ្លែចម្រុះសាឡាត់របស់គេនៅក្នុងនឹងគេបន្ថែមឲ្យយើងមានតាំងពីបាយ French fry នៅក្នុងនឹងទៀតដល់ទឹកជ្រលក់វិញក៏គេឲ្យយើងរហូតដល់2ជម្រើសដែរតែឃើញទៅលើការរៀបចំសាច់បុករួមជាមួយនឹងទឹកជ្រលក់របស់គាត់ជឿថាប៉ុណ្ណាគ្នាភិកច្រើននោះគឺបានស្គាល់ឈ្មោះរបស់គាត់មុនខ្ញុំនិយាយបាត់ឯនេះដែលចំពោះ Indie Steak នេះវិញគឺបើកសាខាទី1នៅខាងទូទពងនិយាយពីថាទៅម្ដងហ្នឹងថារកកន្លែងគាត់អត់មានទេនិយាយពីខ្ញុំវិញទៅម្ដងណាក៏ដោយក៏អត់ដែរមើលរំលងដែរជាមួយនឹង Steak សាច់មាន់របស់គាត់ហ្នឹងនិយាយពីថាអូសាច់មាន់របស់គាត់នេះគឺប្រឡាក់ឲ្យជាតិខ្លាំងមែនតើតបជាមួយនឹងបាយក៏ឆ្ងាញ់ញ៉ាំផ្ទាប់ជាមួយនឹងប្រភេទសាឡាត់របស់គាត់ហ្នឹងក៏ឆ្ងាញ់ដែរនិយាយទៅដល់ជម្រើស Steak សាច់គោនៅទីនេះវិញមានរហូតដល់2បែបចង់បានជាប្រភេទ T-bone Steak ក៏បានចង់បានជាប្រភេទ Steak សាច់គោសុទ្ធបែបនេះក៏បានដែរក្នុងមួយចានហ្នឹងគឺត្រឹមតែ5ដុល្លារទេមែនតើនៅពេលដែលយើងនឹកឃើញទៅដល់ Steak សាច់គោវិញអាចនឹងគិតថាតម្លៃរៀងថ្លៃប៉ុន្តែ Steak សាច់គោនេះមួយចាន5ដុល្លារនិយាយពីថាញ៉ាំពេលថ្ងៃត្រង់មកគឺមួយឆ្អែតពឹងតែម្ដងចង់ទៅញ៉ាំផ្ទាល់ផ្ទាល់នៅហាងក៏បានប៉ុន្តែបើសិនជាខ្លាចមេឃក្តៅខ្លាំងឬមួយក៏មេឃភ្លៀងធ្លាក់ធ្វើឲ្យសើមក៏អាងឯហ្នឹងបងប្អូនអ្នកគ្នាអាចកំងតាមរយៈ App Food Panda បានថាថាឥឡូវនេះជម្រើសហាងថ្មីថ្មីនៅលើ App Food Panda គឺមានការបញ្ចុះតម្លៃរហូតដល់ 30% បងប្អូនអ្នកគ្នាឃើញអញ្ចឹង Steak សាច់មាន់តម្លៃដើម4ដុល្លារក្នុងមួយចានចុះហើយនៅសល់ត្រឹមតែ2ដុល្លារ8កាក់ទេអញ្ចឹងទៅមានអារម្មណ៍ថាចំណេញខ្លាំងមែនទែនហើយសំខាន់ហ្នឹងគឺជម្រើសហាងថ្មីថ្មីដែលផ្ដល់ជូន 30% ហ្នឹងគឺមានច្រើនបែបទៀតដែលអាចឲ្យយើងជ្រើសរើសទៅតាមការយើងស្រឡាញ់បានបងប្អូនអ្នកគ្នាឃើញអញ្ចឹងខ្ញុំទៅនេះចាំមកបាយនិយាយពីថាអូយគឺមានភ្ញៀវកំងច្រើនខ្លាំងណាស់ដោយសារថាមាន promotion ចុះ 30% ហ៎តែលុយមកកម្រិតទៀតបើសិនជាបងប្អូនអ្នកគ្នាជាអតិជនថ្មីស្រឡាញ់តែម្ដងបងប្អូនអ្នកគ្នាអាចប្រើ promo code Rina បងប្អូនអ្នកគ្នានឹងទទួលបានការបញ្ចុះតម្លៃ 70% ភ្លាមៗមកចឹងហើយបងប្អូនអ្នកគ្នាកុំភ្លេចកំងតាមរយៈ App Food Panda ដើម្បីទទួលបាន promotion ពិសេសៗឥឡូវនេះណា